ស៊ីមួយថ្នាំឬក៏អាឡែស៊ីមួយគ្រឿងសមុទ្រណាសាហាវដោយអាឡែស៊ីជាមួយពាក្យ អូនឯងកើតអីទៀតហើយ? ខឹងខឹងអញខឹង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 អញខឹងអញខឹងអញខឹង បដូរពីសួរគេថាកាត់ស្អីទៀតហើយទៅសួរខ្លួនឯងថាខ្លួនឯងធ្វើស្អីទៀតហើយវិញមើលហា។ មកកុំខឹងច្រើនពេកបងទិញលីអាកា New Collection របស់ Wamen ឲ្យណែតើអត់ទៅប្រយ័ត្នស្ដាយក្រោយស្អាតណាស់នេះរូបផ្សារអង្គរវត្តឯ ថាមិនទៅមិនទៅនិយាយស្ដាប់គ្នាអត់បានហ្នឹងខំឥឡូវក្មេងហ្នឹងវាឌឺយើងដែរមិនមែនថាមិនស្រឡាញ់មិនចង់ទិញទេតែទិញឥឡូវអញ្ចឹងវាខាតតែបើទិញ pre order ចំណេញ50រៀលទៅវិញ។ មកស៊ីកុំនិយាយច្រើន promotion ហ្នឹងខ្ញុំក៏ដឹងដែរហើយគេកំងឲ្យឡើងដល់ថ្ងៃតយោទៀតហើយចាំតែចុះឲ្យយកពាក់ទៅយ៉ាប់ម៉េះ? OK ហៅតែចឹងទៅមកចឹងថ្ងៃនេះសុំធ្វើរឹកបែបជំទាវតិចណាលក្ខណៈថាក្មេងខ្លះនៅមិនសុខយកទុកដាក់ខ្លួនអញ្ចឹងយើងមានតែបរយតាមហ្នឹងណោះទៅពីអ្នកខ្ញុំគឺ fan Ramen មកយូរហើយខ្ញុំក៏ធ្លាប់ទិញ surprise ហៀងតាំងពី collection មុនមុនដែរតែលើកនេះគេមានចិត្តគេចេះនាំយើងមកមើល new collection វិញដែល collection នេះឈ្មោះថា The Angkor Titanium design បែបប្រាសាទអង្គរវត្តបែប 3D ផុសចេញក្រៅចឹងមកអាយ៉ាប្រូហៀងគាត់ឃើញនៅក្រៅហើយទាខ្ញុំចង់បានមួយដែរទាំងដែលនៅលើដៃហ្នឹងក៏ collection របស់ Ramen couple ដូចគ្នាឥឡូវមកបបួលយក The Angkor Titanium នេះ couple ទៀតអត់លើសណាអី full box set គេគឺស្អាតសាហាវហើយ promotion ដែល pre order ហ្នឹងគឺចំណេញថងថាចាអ្នកទាំងអស់គ្នានឹងទទួលបានទឹកប្រាក់50ដុល្លារទៅវិញហើយ promotion នេះចិត្តចាប់ដល់ហើយចឹងបើឃើញវីដេអូនេះហើយអាចទៅ pre order បាន promotion នឹងចាប់នៅថ្ងៃទី24 promotion បានទឹកប្រាក់50ដុល្លារទៅវិញនេះគឺសម្រាប់តែអតិថិជនដែលគាត់បានកក់គឺយើងហៅថា pre order ជាមួយនឹង collection នេះអញ្ចឹងណាអ្នកទាំងអស់គ្នាអាចចាប់អារម្មណ៍មើលពណ៌ប្រអប់បែបដែលគេយក inspire ពីទង់ជាតិរបស់ខ្មែរយើងពណ៌ក្រហមពណ៌ទឹកប៊ិចជាមួយនឹងពណ៌ស collection នេះគឺមានទាំងមនុស្សស្រីទាំងមនុស្សប្រុស like ក៏សមរម្យដែរអ្វីដែលកាន់តែពិសេសទៀតហ្នឹងណាអតិថិជនដែលបានកក់ជាមួយនឹង collection នេះគឺបានការឆ្លាក់ឈ្មោះ free នៅលើនាឡិកាអែមសាហាវមកហើយគ្រឿងនេះក៏មានជាមួយនឹង folder មួយរូបប្រាសាទបាយ័នញញឹមយ៉ាងស្រស់មកនៅក្នុងហ្នឹងគឺមានការធានារយៈពេល3ឆ្នាំទទួលបាន voucher discount 30ដុល្លារនៅពេលអ្នកនរទិញ collection ក្រោយៗទៀតហើយមានសុពលភាពត្រឹមតែ6ខែក៏មានក៏ដូចជា sticker កណាត់ជូតនាឡិកា collection នេះក៏មកជាមួយនឹង4ពណ៌ដែរណាដូចឃើញទឹកមុខនេះហើយអាណិតចង់ទៅទិញឲ្យមួយដែរឥឡូវឲ្យលោតដៃសិនណាថាសមអីមិនម៉ា pre order ចោលហើយពីថ្ងៃទៀតចាំមកយកមួយគេលក់ដាច់ណាអ្នកនរចាំមិនគេ pre order ដើម្បីឲ្យដឹងចំនួនអ្នកទិញណាខ្ញុំលោនៅហាងនេះមិនប្រកាសថាអត់ម្ចាស់ឯណាណែឃើញទេនេះស្រឡាញ់នេះតបចិត្តអត់បាន collection នេះបើសិនជាខ្ញុំរើសយក couple គឺខ្ញុំយកពណ៌ក្រហមឯងសាវាលិចស្អាតមកតែក្រៅតែពីសម្រស់ហ្នឹងគឺមានចំណុចសំខាន់សំខាន់ច្រើនទៀតនេះលកានេះគឺគេរចនាឡើងពីដែកទីតានីមហើយយើងតែងចំណាំថាដែកទីតានីមហ្នឹងគឺជាដែកយន្តហោះតាន់ធន់នឹងកម្ដៅនិងមិនងាយច្រាស់នៅពីក្រោយគេវិញមើលធ្លុះដល់គ្រឿងទៀតនេះគឺជាលោហៈហ្មងណាគេបាញ់ពណ៌បាញ់អីដែលគេរចនាចេញមកឲ្យផុសបែប 3D យើងមើលទៅតាក់ភ្នែកស្អាតទាំងមុខស្អាតទាំងក្រៅអញ្ចឹងអីអ្នកណាមិនប៉ែតតិចអាចចិត្តមិនទិញបានទេចំណែកឯពេលនៅពេលយប់ឬក៏ពេលល្ងឹតណាគឺតនិចនាឡិកាវាបដិញភ្លើងនេះស្អាតចឹងមកវា unique នេះត្រង់ថានាឡិកាហ្នឹងគឺវាបែបកោចំណែកឯខ្សែគេនេះមិនខ្សែជ័រធម្មតាណាគឺគេរចនាចេញពីខ្សែ rubber វាមានលក្ខណៈស្វិតជាងជាងជ័រធម្មតាតាន់ជាងហើយនឹងមិនងាយឆាប់ចាស់ទេអ្នកដែលស្នេហានាឡិកាឲ្យតែចាប់បានព័ត៌មានលម្អិតពីការរចនាវាចេញមកហើយគឺថាងប់ដូចត្រូវស្នេហ៍ដកចរិតរួចទេមើលទៅទឹកមុខប្រុសហៀងបញ្ជាក់ពីអារម្មណ៍ច្បាស់ច្បាស់ចឹងបើអ្នកនរគ្នាកំពុងតែមានតម្រូវការចង់ទិញកាដូឬក៏អីកុំភ្លេចវ៉ាម៉ានជាប្រភេទនាឡិកាដែលស្អាតទាំងម៉ូដដែលល្អប្រើប្រាស់ទាំងគុណភាពមួយមួយគឺតាន់កាន់ឆ្នាំចឹងសម្រាប់ collection The Angkor Titanium មាន4ពណ៌ពណ៌ទឹកក្រូចពណ៌ក្រហមពណ៌ខ្មៅនិងពណ៌ទឹកសមុទ្រអ្នកនរគ្នាស្រឡាញ់ពណ៌មួយណាកុំភ្លេចដាក់ pre order ពណ៌មួយហ្នឹង។